សមត្ថកិច្ចស្រុកបាកានរកឃើញម៉ូតូកាយឆ្នៃខុសលក្ខណៈបច្ចេកទេសចំនួន12គ្រឿងសមត្ថកិច្ចស្រុកបាកានបានរកឃើញម៉ូតូកាយឆ្នៃខុសលក្ខណៈបច្ចេកទេសចំនួន12គ្រឿងក្នុងពេលដែលកម្លាំងជំនាញបានចុះអប់រំក្មេងទំនើងមួយក្រុមឲ្យបញ្ឈប់សកម្មភាពរំខានប្រជាពលរដ្ឋនិងគោរពច្បាប់ចរាចរណ៍កាលពីថ្ងៃទី9ខែមីនាឆ្នាំ2023ប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាកម្លាំងនគរបាលស្រុកបាកានសហការជាមួយកម្លាំងនគរបាលប៉ោះរដ្ឋបាលបង្ខ្នាបានចុះអប់រំក្រុមក្មេងទំនើងមួយក្រុមបន្ទាប់ពីក្រុមក្មេងទាំងនោះតែងបង្កការរំខានដល់ប្រជាពលរដ្ឋប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈក្នុងប្រតិបត្តិការនោះសមត្ថកិច្ចបានរកឃើញម៉ូតូកាយឆ្នៃខុសលក្ខណៈបច្ចេកទេសចំនួន12គ្រឿងដោយមាន6គ្រឿងបំពាក់ស៊ីម៉ាំងឬខ្លាំងនិង6គ្រឿងទៀតដាក់សម្បកកង់តូចក្រោយរកឃើញសមត្ថកិច្ចបានតម្រូវឲ្យម្ចាស់ម៉ូតូរៀបចំធ្វើការកែតម្រូវឡើងវិញតាមលក្ខណៈបច្ចេកទេសទន្ទឹមនឹងនោះកម្លាំងសមត្ថកិច្ចក៏បានអប់រំក្រុមក្មេងទំនើងទាំងនោះឲ្យអនុវត្តតាមគោលការណ៍5ចំណុចរួមមានទី1ត្រូវពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវក្នុងពេលធ្វើដំណើរទី2ម៉ូតូត្រូវដាក់កញ្ចក់មើលក្រោយឲ្យបានត្រឹមត្រូវទី3ម៉ូតូត្រូវបដូរបំពង់ស៊ីម៉ាំងដែលលឺចេញដាក់បំពង់ស៊ីម៉ាំងស៊ីនត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសទី4ត្រូវបដូរសម្បកកង់តូចចេញហើយដាក់សម្បកកង់ត្រឹមត្រូវតាមស្តង់ដារដើមឡើងវិញនិងទី5ត្រូវចូលរួមគោរពច្បាប់ចរាចរណ៍ផ្លូវគោកគួរបញ្ជាក់ថាក្នុងប្រតិបត្តិការនេះកម្លាំងសមត្ថកិច្ចជំនាញមិនបានចាប់ខុសខ្លួននឹងវត្ថុតាងឬក្រុមក្មេងទំនើងទាំងនោះទេដោយគ្រាន់តែធ្វើការអប់រំធ្វើកិច្ចសន្យាបញ្ឈប់ការប្រើអំពើដែលបង្កផលប៉ះពាល់ដល់អ្នកដទៃព្រមទាំងសង្គមជាតិយើងទាំងមូល